ចាសសូមគោរពនៅជំរាបសួរបងប្អូនទាំងអស់គ្នាដោយបងប្អូនឃើញស្រាប់ហើយថាកំពុងតែរឿងកំពុងតែផ្ទុះចាលោកគ្រូពេទ្យដូចជាគាត់ប្រធានមណ្ឌលថែមទៀតផងចានៅកាយវិការមិនសមរម្យប៉ុន្តែនៅក្នុងនោះដែរក៏នៅតែមានបងប្អូនមួយចំនួនចាគាត់មានលក្ខណៈថាកាន់ជើងគឺគាត់ប្រហែលជាគាត់មិនយល់ឬក៏គាត់មិនដឹងពីអ្វីដែលហៅថាសង្គ្រោះបន្ទាន់នៃការធ្វើចលនាបេះដូងចាក្នុងនាមនេះខ្ញុំដែលធ្លាប់បានរៀនសូត្រពីកត្តាអស់នេះចាអញ្ចឹងនៅខ្ញុំសូមចែករំលែកថាតើវាមានអ្វីខ្លះដែលមិនប្រក្រតីនៅលើកាយវិការរបស់លោកគ្រូពេទ្យចាខ្ញុំអត់ដឹងថាតើលោកគ្រូពេទ្យគាត់ចេះជំនាញជួយសង្គ្រោះបឋមហ្នឹងហើយនឹងធ្វើចលនាបេះដូងហ្នឹងពិតប្រាកដឬអត់ព្រោះថាអ្វីដែលនេះខ្ញុំឃើញនៅក្នុងคลิปដែលបងប្អូនស្រីរបស់បងប្អូនស្រីរងគ្រោះគាត់អត់ទាន់គ្រប់អាយុទៀតចា16 17ឆ្នាំអ្វីដែលនេះខ្ញុំឃើញគឺរាល់សកម្មភាពគឺមិនមាននៅក្នុងកត្តាដែលជួយសង្គ្រោះចលនាដែលធ្វើចលនាបេះដូងទេបងប្អូនចាមិនមែនរបៀបជួយសង្គ្រោះធ្វើចលនាបេះដូងទេទី1ជនរងគ្រោះអត់ទាន់បាត់បង់ស្មារតីចាអត់ទាន់ស្លាប់គឺនៅដឹងខ្លួននៅឡើយហើយដង្ហើមនៅដកនៅឡើយទី2ទៀតអ្វីដែលមិនគួរធ្វើគឺនៅខ្ញុំឃើញសត្វព្រានៅក្នុងមាត់ចាគឺអត់គួរធ្វើទេអញ្ចឹងបានន័យថាគឺគាត់អត់ដឹងពីរបៀបដែលជួយសង្គ្រោះនៃការធ្វើចលនាបេះដូងទេទី3ការធ្វើចលនាបេះដូងគឺវាមានសង្វាក់វាមានបែបបត់ទម្រង់របស់គេត្រឹមត្រូវបងប្អូនចាមិនមែនយកដៃទៅដល់ច្បាច់ទេចាដៃមួយអញ្ចឹងធ្វើអាឡែច្បាច់ទេចាគឺគេមានកម្លាំងគេមានដំណាក់កាលរបស់គេត្រឹមត្រូវចាដៃសកត់នៅខាងក្រោមនេះការធ្វើចលនាបេះដូងនៅកន្លែងនេះបងប្អូនចាចុងដង្ហើមយើងនេះហើយចុងមកខាងក្រោមតិចទៀតប្រហែលជា2ថ្នាំងដៃហើយការធ្វើនោះទៀតមិនមែនគ្រាន់តែចុចថាឬមួយក៏ចុចអត់មានកលៈអត់មានតង់អីទេចានិយាយទៅគឺនៅក្នុងការដែលគាត់ធ្វើនឹងកាយវិការគាត់នឹងគឺអត់មាននៅក្នុងការជួយសង្គ្រោះបឋមនៃការធ្វើចលនាបេះដូងអីសំបីតែមួយហើយមួយវិញទៀតការដែលសង្កត់ណាបងប្អូនពេលខ្លះជនរងគ្រោះដង្ហើមសង្កត់ថាបាត់បង់ទៅហើយណាដល់អញ្ចឹងទៅយើងខំប្រឹងសង្កត់ដើម្បីឲ្យយកអុកស៊ីហ្សែនមកវិញណាពេលខ្លះជនរងគ្រោះអាចនឹងបាក់ឆ្អឹងជំនីផងក៏មានដែរចាវាមិនមែនជារឿងលេងសើចទេលោកគ្រូពេទ្យគាត់ថាមកពីផ្លូវរលាក់ចាបើផ្លូវរលាក់យើងធ្វើមិនកើតយើងកុំធ្វើបើនិយាយទៅព្រោះថាពេលខ្លះការជួយសង្គ្រោះបើជួយសង្គ្រោះខុសទំនងវាអាចបង្កឲ្យរឹតតែគ្រោះថ្នាក់ទៅដល់ជនរងគ្រោះក្នុងនាមជាលោកគ្រូពេទ្យបើសិនតែថាផ្លូវរលាក់ដល់តែថ្នាក់ជួយធ្វើចលនាសង្គ្រោះមិនកើតទៅណាមិនចំកន្លែងណាអញ្ចឹងយើងទុកដៃយើងរៀបចំដៃយើងឲ្យស្រួលទៅចាមិនបាច់ទៅរេទៅអីទៅដល់គៀនឃ្លីអីកន្លែងហ្នឹងទេចាឥឡូវនេះខ្ញុំបញ្ចប់ត្រឹមហ្នឹងពីរឿងលោកគ្រូពេទ្យជាក្នុងឱកាសនេះខ្ញុំក៏ចង់និយាយពីការជួយសង្គ្រោះដែលមិនត្រូវក្បួនវាអាចនាំឲ្យគ្រោះថ្នាក់ទៅដល់ជនរងគ្រោះចារឿងដែលខ្ញុំឃើញជាភាគច្រើនពេលដែលមានមនុស្សលងទឹកឬមួយក៏ក្មេងលងទឹកចានិយាយទៅប្រជាជនបងប្អូនខ្លះគឺគាត់ឃើញចឹងគឺគាត់ភ័យគាត់ស្លុតគាត់ចង់ជួយសង្គ្រោះហើយក៏ប៉ុន្តែពេលខ្លះយើងអត់ដឹងពីរបៀបជួយសង្គ្រោះឲ្យបានត្រឹមត្រូវអាចធ្វើឲ្យជនរងគ្រោះហ្នឹងរឹតតែរបួសធ្ងន់រឹតតែអាចបាត់បង់ចាជីវិតក៏ថាបានដែរចាដោយសារយើងអ្នកជួយសង្គ្រោះហ្នឹងក៏ថាបានដែរព្រោះយើងជួយសង្គ្រោះវាខុសក្បួនដោយការដែលលងទឹកភាគច្រើននេះខ្ញុំឃើញក្មេងៗចាលើកអាលាក់ចាលើកអាលាក់ឡើងចង់ដាច់សរសៃកអាសរសៃឆ្អឹងខ្នងឆ្អឹងកអីហ្នឹងណាវាអាចនឹងខូចខាតនៅពេលហ្នឹងចាហើយមួយវិញទៀតអាលាក់ផងច្បាច់ផងឡើងនិយាយទៅឡើងគាត់តែមើលឃើញហ្នឹងគឺថាគ្នានឹងឡើងចង់ធ្លាក់សួតចង់ធ្លាក់សួតធ្លាក់ពវៀនមកអស់ហើយចាអាហ្នឹងសូមបងប្អូនកុំធ្វើទៀតកុំបន្តធ្វើទៀតបើមិនជាយើងឲ្យឃើញមួយវិញទៀតគឺការធ្វើចលនាបេះដូងនឹងឯងគឺធ្វើខុសក្បួនខ្លាំងមែនតើអត់ត្រូវក្បួនទេជួនកាលទៅច្បាច់តែ1 2 3 4 5ចឹងទៅឈប់ទៅលេះលាក់អីផ្សេងចឹងទៅអត់ទេចាអញ្ចឹងបើសិនជាយើងមិនច្បាស់ទេកុំវានាំឲ្យគ្រោះថ្នាក់កាន់តែធ្ងន់ទៅដល់ជនរងគ្រោះ